ចាសជំរាបសួរប្រិយមិត្តការបោះឆ្នោតជាតិនៅក្នុងប្រទេសកម្ពុជាទើបតែបានបញ្ចប់ហើយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏កំពុងតែរាប់សន្ទុះឆ្នោតចាលោកមនីបើតាមការរបាយការណ៍រាយការណ៍របស់អ្នកយកព័ត៌មានរបស់យើងនៅក្នុងប្រទេសកម្ពុជាមុននេះបន្តិចគឺថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅក្នុងឆ្នាំនេះมันមានអំពើហិង្សាឬបញ្ហាធំដុំអ្វីដែលគួរឲ្យកត់សម្គាល់នោះទេប៉ុន្តែរហូតមកដល់ពេលនេះប្រជាពលរដ្ឋខ្មែរទាំងអ្នកដែលបានទៅបោះឆ្នោតហើយអ្នកដែលមិនបានទៅបោះឆ្នោតនឹងសុទ្ធតែដឹងថាលទ្ធផលនៃការបោះឆ្នោតនឹងថាតើអាចទទួលយកបានដែរឬទេកំពុងតែចង់ដឹងទាំងអស់គ្នាហើយថាតើនឹងមានរឿងអ្វីកើតឡើងចំពោះប្រជាពលរដ្ឋក្រោយពីការបោះឆ្នោតនេះអញ្ចឹងលទ្ធផលបឋមដែរពួកគាត់កំពុងតែរងចាំនេះថាតើកោជបនឹងប្រកាសនៅពេលណាដែរលោកនៅរហូតមកដល់ពេលនេះលោកបានទទួលលទ្ធផលអ្វីខ្លះដែរចាចាបាទសូមអរគុណលោកស្រីសុភិចិន្តាបាទហើយខ្ញុំសូមផ្ដល់ជូននៅព័ត៌មានថ្មីចុងក្រោយបាទតកតងទៅនឹងលទ្ធផលបឋមក្រៅផ្លូវការបាទឆ្លើយទៅនឹងសំណួររបស់លោកស្រីពេជ្រចិន្តាហ្នឹងគឺថានៅពេលនេះពេលដែលយើងកំពុងនិយាយនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកំពុងតែរាប់សន្លឹកឆ្នោតនៅទូទាំងប្រទេសនៅឡើយបាទអញ្ចឹងដំណើរការនៃការរាប់សន្លឹកឆ្នោតហ្នឹងនៅតែបន្តនៅឡើយហើយគេរំពឹងថាលទ្ធតផលបឋមបាទក្រៅផ្លូវការនឹងអាចរាប់ចប់សពគ្រប់នៅរំលងអាត្រាយុគនេះបាទអញ្ចឹងលទ្ធផលផ្លូវការគឺយើងមិនទាន់ទទួលបានទេយើងរងចាំមើលការបូកសរុបបាទលទ្ធផលបឋមក្រៅផ្លូវការជាបឋមរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយឥឡូវនេះគេកំពុងតែធ្វើការផ្សាយលទ្ធផលបឋមនឹងបាទនៅតាមបណ្ដាញរបស់កោជបបាទមានទាំងនៅទូរទស្សន៍ជាតិកម្ពុជាផងអញ្ចឹងយើងនឹងជម្រាបជូនលោកអ្នកនាងបន្តទៀតនៅពេលណាដែលយើងទទួលបានលទ្ធផលក្រៅផ្លូវការដែលប្រកាសដោយកោជបបាទហើយដែលខ្ញុំអាចជម្រាបជូនបាននឹងគឺថាលទ្ធផលនឹងគេនឹងប្រកាសនៅព្រឹកស្អែកប៉ុន្តែស្អីដែលយើងដឹងនៅពេលនេះដោយដែលលោកស្រីពេជ្រចិន្តាបានជម្រាបជូនលោកអ្នកនាងយើងមុននេះបន្តិចទៅហើយគឺថាកោជបបានបង្ហាញពីតួលេខបាទនៃចំនួនអ្នកដែលបានទៅបោះឆ្នោតបាទនៅក្នុងនោះគឺមានរហូតទៅដល់ជាង 82% បាទគឺក្នុងចំណោមពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនៅឆ្នាំនេះជាង 8.34 លាននោះបាទអ្នកនេះជាចំនួនដែលយើងដឹងប៉ុន្តែសំណួរដែលចោទនោះលោកស្រីពេជ្រចិន្តាថាតើលទ្ធផលដែលចេញមកនោះគេអាចទទួលយកជាការបានអត់បាទធ្វើត្បិតតែចំនួននៃអ្នកដែលបានចេញទៅបោះឆ្នោតហ្នឹងបើយើងផ្អែកទៅលើតួលេខរបស់កោជបហ្នឹងឃើញថាចំនួនហ្នឹងច្រើនបាទចំនួនរហូតដល់ទៅជាង 80% ហ្នឹងគឺថាវាច្រើនប៉ុន្តែគេនៅមិនទាន់ប្រកាសទេណាថាតើចំនួន 80% នៃអ្នកដែលបានចេញទៅបោះឆ្នោតហ្នឹងគឺបានបង្ហាញឆន្ទៈយ៉ាងម៉េចបាទពលគឺរហូតមកដល់ពេលនេះមិនទាន់មានរបាយការណ៍ផ្លូវការនៅឡើយថាតើក្នុងចំណោម 80% បាទនៃចំនួនពលរដ្ឋដែលបានចេញទៅបោះឆ្នោតហ្នឹងមានប៉ុន្មានដែលបានបង្ហាញឆន្ទៈរបស់ពួកគាត់ថាគាត់ពេញចិត្តគាត់ស្រឡាញ់គាត់ចង់ឲ្យគណៈបកនយោបាយណាមួយដឹកនាំប្រទេសនៅក្នុងអាណត្តិទី6ក្រោយនេះបាទហើយថាតើមានចំនួនពលរដ្ឋប៉ុន្មានដែលបានទៅដែរប៉ុន្តែគាត់មិនបានផ្ដល់សេចក្តីទុកចិត្តទៅដល់គណៈបកនយោបាយដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតពលគឺជាចំនួនពលរដ្ឋដែលយើងបានជម្រាបជូនលោកអ្នកនាងមុននេះគេហៅថាជាអ្នកដែលបោះឆ្នោតមិនបានការបាទខ្ញុំចង់បញ្ជាក់កន្លែងនឹងតិចលោកស្រីពេជ្រចិន្តាក្រែងលោពលរដ្ឋយើងឮពាក្យថាមិនបានការហ្នឹងគាត់ច្រឡំថា
គេអត់រាប់ចា៎បាទដោយសារថាងគាត់បោះចេះតែគូសឲ្យសញ្ញាឆ្នោតហ្នឹងទៅជាសញ្ញាឆ្នោតចោលយើងមានបញ្ហាបន្តិចក្នុងការប្រើពាក្យហ្នឹងយើងប្រើពាក្យថាមិនបានការហ្នឹងស្ដាប់ទៅដូចជាសញ្ញាឆ្នោតហ្នឹងវាអត់មានតម្លៃវាអត់មានន័យប៉ុន្តែតាមពិតនៅក្នុងចំណុចនេះណាបើយើងសង្កេតមើលទៅលើឆន្ទៈបាទណារបស់អ្នកបោះឆ្នោតគឺធម្មតាយើងទទួលស្គាល់ថានៅក្នុងប្រទេសណាក៏វាមានកម្រិតនៃការយល់ដឹងរបស់ពលរដ្ឋហ្នឹងវាខុសៗគ្នាដែរមានន័យថាពលរដ្ឋខ្លះគាត់ប្រហែលជាគាត់មិនយល់ពីរបៀបគូសសញ្ញាឆ្នោតមិនដឹងថាតើគាត់គូសយ៉ាងម៉េចទោះបីជាមានការផ្សព្វផ្សាយយ៉ាងច្រើនកន្លងមកមុនពេលបោះឆ្នោតក៏ដោយពីរបៀបថាតើគូសយ៉ាងម៉េចឲ្យត្រឹមត្រូវហើយក្នុងការសម្រេចជ្រើសរើសគណៈបកណាមួយនោះគាត់គួរតែគូសតែមួយអីក៏ដោយប៉ុន្តែបើសិនជាចំនួនសញ្ញាឆ្នោតដែលពលរដ្ឋដែលបានទៅគូសនោះបើសិនជាវាជាកំហុសបច្ចេកទេសមានន័យថាគាត់អត់ដឹងរបៀបគូសវាមិនគួរមានចំនួនច្រើនលើសលប់ទេបាទអានេះបើតាមយើងវិភាគដោយផ្អែកទៅលើលក្ខណៈ logic បាទណាគឺថាវាអត់អាចថាក្នុងចំណោម 80% 40% ស្រាប់តាសញ្ញាឆ្នោតទាំងអស់ហ្នឹងអត់អាចចាត់ទុកជាសញ្ញាឆ្នោតបានការបាទខ្ញុំសូមបញ្ជាក់ជូនលោកអ្នកនាងបន្តិចថាពាក្យថាសញ្ញាឆ្នោតមិនបានការនេះគឺគេគ្រាន់តែកំណត់ណាថាសញ្ញាឆ្នោតមួយដែលមានគំនូសឧទាហរណ៍ថាក្នុងច្បាប់យើងឬក៏នៅលើសញ្ញាឆ្នោតនឹងផ្ទាល់តែម្ដងគេឲ្យគូសទៅលើតែគណៈបកមួយដែលអ្នកបោះឆ្នោតនឹងឆ្លាញ់ពេញចិត្តចង់ផ្ដល់អំណាចទៅឲ្យគណៈបកនឹងដឹកនាំប្រទេសប៉ុន្តែបើសិនជាពលរដ្ឋគាត់អត់ឆ្លាញ់គាត់អត់ពេញចិត្តគាត់អត់ចង់បានឬក៏អត់មានគណៈបកនយោបាយឬក៏តំណាងនៃគណៈបកនយោបាយដែលគាត់ឆ្លាញ់ហ្នឹងទេគឺគាត់បង្ហាញឆន្ទៈមួយដោយគាត់មិនគូសតែមួយតាមការណែនាំរបស់កោជបហ្នឹងទេគឺគាត់អាចគូសលើសពីមួយបាទគាត់គូសពី3ណាសញ្ញាគ្រីសក៏ដោយឬក៏សញ្ញាស្អីក៏ដោយតែចាប់ពី2ឡើងទៅគឺមានន័យថាគេអត់អាចកំណត់បានថាតើគាត់ស្រឡាញ់គណៈបកណាមួយការមិនអាចកំណត់បាននេះហើយដែលធ្វើឲ្យសញ្ញាឆ្នោតរបស់គាត់នឹងคล้ายទៅជាសញ្ញាឆ្នោតដែលភាសារបស់ឆ្នោតរបស់យើងគេហៅថាសញ្ញាឆ្នោតមិនបានការពូលគឺគេមិនរាប់បញ្ចូលទៅក្នុងគណៈបកនយោបាយណាមួយទេប៉ុន្តែនៅក្នុងអត្តន័យនេះពលរដ្ឋដែលបានចេញទៅបោះឆ្នោតជាពិសេសនៅក្នុងបរិបទនៃការបោះឆ្នោតឆ្នាំ2018របស់យើងនៅឆ្នាំនេះដែលលោកស្រីពេជ្រចិន្តាក៏ដូចជាលោកអ្នកនាងបានជ្រាបហើយថាមានភាពប្រទាញប្រទង់ខ្លាំងមែនទែនដោយសារតែមានគណៈបកនយោបាយធំៗ2ហ្នឹងគឺគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចហ្នឹងគាត់បានលើកទឹកចិត្តបាទទាំងក្នុងចំណោមសមាជិកគាំទ្ររបស់ពួកគាត់ផងទាំងក្នុងចំណោមភ្នាក់ងារនយោបាយរបស់ពួកគាត់ផងហើយអ្នកវិភាគមួយចំនួនទៀតនោះគឺបានលើកឡើងថាគាត់មានទៅប្រើយុទ្ធសាស្ត្រគំរាមសម្លុតបាទថែមទៀតផងបាទគឺតាមរយៈការឲ្យមេភូមិនឹងទៅកត់ឈ្មោះបាទក្រុមគ្រួសារនីមួយៗនៅក្នុងភូមិនៅក្នុងឃុំសង្កាត់នឹងធ្វើម៉េចឲ្យប្រជាពលរដ្ឋនឹងទៅបោះឆ្នោតបានច្រើនចា៎បាទប៉ុន្តែកន្លែងហ្នឹងដែលធ្វើឲ្យពលរដ្ឋមួយចំនួនបាទគាត់មានការបារម្ភណាគាត់បើសិនជាខ្ញុំថាបារម្ភដោយសារមានគណៈបកប្រឆាំងគាត់បានធ្វើបាតកម្មតាំងពីមុនថ្ងៃបោះឆ្នោតនេះបាទដោយអំពាវនាវពលរដ្ឋកុំឲ្យចេញទៅបោះឆ្នោតចាណាបាទចានេះខ្ញុំសូមបញ្ជាក់បន្តិចតកតងជាមួយនឹងសិលឹកឆ្នោតអត់បានការនេះចាលោកមនីតើបទើបជំរាបជូនប្រិមត្តតកតងជាមួយថាគណៈមុនការបោះឆ្នោតហ្នឹងគណៈបកប្រឆាំងបានធ្វើយន្តការមិនឲ្យប្រជាពលរដ្ឋលើកទឹកចិត្តមិនឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតចា
ហើយតាមរយៈរបាយការណ៍របស់យើងអំបញ្ញមិញនេះគឺអ្នករាយការណ៍របស់យើងហ្នឹងក៏បានរាយការណ៍មកថាប្រជាពលរដ្ឋមួយចំនួនហ្នឹងលោកក៏បានចេញទៅបោះឆ្នោតហ្នឹងទាំងទឹះតរឬមួយក៏ថាគាត់មានសម្ពាធផ្សេងផ្សេងដែលគាត់ទទួលនៅក្នុងមូលដ្ឋានដែលគាត់រស់នៅហ្នឹងអញ្ចឹងគឺគាត់សុខចិត្តទៅបោះឆ្នោតប្រសិនបើតាក់ទងជាមួយនឹងការទៅបោះឆ្នោតនេះគឺគាត់ទៅដើម្បីយករួចខ្លួនគាត់ដើម្បីថាគាត់ទៅជាលោកដៃដើម្បីបង្ហាញថាគាត់បោះឆ្នោតហើយហើយប៉ុន្តែតាក់ទងជាមួយនឹងសិលឹកឆ្នោតអត់បានការដែលយើងដែលចង់បញ្ចប់លទ្ធផលនោះទទួលមកបានថាទទួលថាចរិតសិលឹកឆ្នោតអត់បានការនោះវាច្រើនវាច្រើនលើសលប់បើប្រៀបធៀបជាមួយនឹងចំនួនអ្នកទៅបោះឆ្នោតថាតើនេះតាក់ទងជាមួយនឹងលទ្ធផលទាំងនេះអាចផលមានផលប៉ះពាល់អ្វីទៅនឹងភាពស្របច្បាប់នៃលទ្ធផលនៃការបោះឆ្នោតដែរឬទេចា៎បាទអរគុណលោកស្រីចន្ទាចំពោះសំណួរដ៏សំខាន់នេះបាទតាមពិតគន្លឹះនៅក្នុងការបោះឆ្នោតនេះឥឡូវហ្នឹងបើយើងនិយាយដូចស្មោះត្រង់ចប់ទៅហើយស្អីដែលជាការពិភាក្សាបន្ទាប់នេះគឺថាតើលទ្ធផលហ្នឹងនេះលទ្ធផលដែលបានចេញមកហ្នឹងឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋដែរឬអត់នេះគឺជាសំណួរបន្ទាប់ណាហើយត្រង់ថាតើវាបានឆ្លោះបញ្ចាំងឬមិនបានឆ្លោះបញ្ចាំងហ្នឹងគឺគេមើលទៅលើសញ្ញាឆ្នោតហ្នឹងឯងអញ្ចឹងឯងដែលខ្ញុំគូសង្កត់បញ្ជាក់ពីថាតើសញ្ញាឆ្នោតដែលបានបោះហ្នឹងក្នុងចំណោមអ្នកដែលបានចេញទៅជាង 80% ហ្នឹងបាទមានចំនួនប៉ុណ្ណាណាអញ្ចឹងហើយធម្មតាពាក្យថាការបោះឆ្នោតនេះគឺដើម្បីបង្ហាញឆន្ទៈរបស់ពលរដ្ឋម្នាក់ម្នាក់នៅក្នុងប្រទេសឥឡូវយើងមិនបាច់និយាយទៅដល់ក្នុងបរិបទខាងក្រៅយើងនិយាយតែត្រឹមប្រទេសកម្ពុជាយើងដែលមានពលរដ្ឋ15 16លាននាក់នឹងទៅចោះគេចង់ឲ្យពលរដ្ឋនឹងគឺជាម្ចាស់អំណាចម្ចាស់ប្រទេសជាអ្នកដែលកំណត់ជោគវាសនានៃការដឹកនាំរបស់ប្រទេសនឹងអញ្ចឹងឯងបានគេរៀបចំការបោះឆ្នោតឲ្យពលរដ្ឋប៉ុន្តែខ្ញុំសូមបញ្ជាក់មិនមែនពលរដ្ឋតែម្នាក់ទេគឺពលរដ្ឋដែលគាត់គាត់ថាខ្លួនគាត់ចង់សម្រេចជោគវាសនារបស់ប្រទេសនឹងដែរតាមរយៈសញ្ញាឆ្នោតរបស់គាត់អញ្ចឹងឯងខ្ញុំចង់បញ្ជាក់ថាត្រង់ថាតើគេអាចទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះដែរឬអត់នឹងវាអាស្រ័យទៅលើឆន្ទៈរបស់ពលរដ្ឋដែលបានឆ្លោះបញ្ចាំងនៅក្នុងសញ្ញាឆ្នោតហ្នឹងបាទហើយនៅក្នុងនេះមានការពិភាក្សាគ្នាទៀតណាដោយខ្ញុំបានលើកឡើងអញ្ចឹងថាឥឡូវយើងនៅចាំមើលថាតើសញ្ញាឆ្នោតដែលមិនបានការណាឬខ្ញុំប្រាប់ពាក្យថាសញ្ញាឆ្នោតដែលឆ្លោះបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋណាមកបែបមិនមែនថាសញ្ញាឆ្នោតនឹងអត់មានន័យទេសញ្ញាឆ្នោតនឹងគឺជាសញ្ញាឆ្នោតដែលបង្ហាញឆន្ទៈរបស់ពួកគាត់ថាពួកគាត់បើសិនជាគាត់មិនគូសណាទៅតាមការណែនាំរបស់កោជបនឹងទេដូចខ្ញុំថាវាមានពីរលទ្ធភាពទី1គឺគាត់ប្រព្រឹត្តណាកំហុសដោយអចេតនាបាទមានន័យថាជាកំហុសបច្ចេកទេសដែលគាត់អត់ដឹងប៉ុន្តែដូចខ្ញុំបានបញ្ជាក់អញ្ចឹងអាហ្នឹងបើសិនជាយើងគិតថាប្រជាពលរដ្ឋខ្មែរយើងជាពិសេសរហូតមកដល់សម័យនេះហើយគាត់នៅមិនទាន់ចេះសំបីតែរបៀបគូជ្រើសរើសហ្នឹងវាដូចជាមិនសូវជាសមហេតុសមផលអញ្ចឹងបើសិនជាចំនួននៃការគូហ្នឹងគឺគាត់បង្ហាញចេតនារបស់គាត់ក្នុងការធ្វើឲ្យសញ្ញាឆ្នោតហ្នឹងคล้ายទៅជាសញ្ញាឆ្នោតមិនបានការនោះវានឹងឆ្លោះបញ្ចាំងថាពលរដ្ឋនឹងគឺគាត់អត់ពេញចិត្តបាទនឹងគណៈបកនយោបាយណាមួយដែលគាត់មានណាដែលគេផ្ដល់ឲ្យនៅលើសញ្ញាឆ្នោតនឹងទេឬក៏គាត់មិនពេញចិត្តនឹងប្រព័ន្ធនៃការបោះឆ្នោតទាំងមូលឬក៏មានមូលហេតុអីផ្សេងផ្សេងទៀតប៉ុន្តែវាបានឆ្លោះបញ្ចាំងបាទវាបានឆ្លោះបញ្ចាំងពីឆន្ទៈរបស់អ្នកដែលបានចេញទៅបោះឆ្នោតកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់ថាពលរដ្ឋនៅក្នុងស្ថានភាពមួយដែលគាត់ពិបាកក្នុងការសម្រេចណាខ្ញុំដឹងថាយើងពេលដែលខ្ញុំនៅក្នុងប្រទេសកម្ពុជាខ្ញុំជួប
សួរនាំពលរដ្ឋផ្ទាល់ដែរហ្នឹងគឺថាគាត់ប្រាប់យើងថងថាពេលខ្លះគាត់អត់អាចសម្រាប់មិនដឹងថាប្រាប់ណាគេចាណាគាត់ប្រាប់ខ្ញុំត្រង់ថាលោកមនីជាអ្នកកសែតស្រួលមានមីក្រូនិយាយទៅបានហើយដល់ពេលខ្ញុំពលរដ្ឋសាមញ្ញឲ្យខ្ញុំទៅនិយាយឲ្យណាគេបើគេមិនមកសម្ភាសខ្ញុំចាអញ្ចឹងហើយគឺពេលហ្នឹងពេលបោះឆ្នោតហ្នឹងឯងដែលគាត់មានសម្លេងណាដែលខ្ញុំប្រាប់ពាក្យថាជាអំណាចពិតប្រាកដរបស់គាត់ហ្នឹងថាតើគាត់ចង់បញ្ចេញសម្លេងរបស់គាត់គាត់ចង់ប្រើអំណាចរបស់គាត់ហ្នឹងនៅលើសញ្ញាឆ្នោតគឺជាពេលដែលឱកាសតែមួយគាត់ដែលគាត់បានប្រើថាតើគាត់ពេញចិត្តគណៈបកនឹងអត់ឬក៏គាត់មិនពេញចិត្តអានឹងអត់ពីព្រោះយើងដឹងហើយថាយើងអត់អាចមានលទ្ធភាពទៅឲ្យពលរដ្ឋ15 16លាននាក់នឹងបញ្ចេញយោបល់ទស្សនៈរបស់គាត់គ្រប់គ្នាអញ្ចឹងជាឱកាសមួយដែលពលរដ្ឋបានសម្ដែងអញ្ចឹងខ្ញុំជឿថាឥឡូវបើយើងក្រឡេកមើលអញ្ចឹងវិញលោកស្រីចន្ទាខ្ញុំចង់បង្ហាញបន្តិចធម្មតាវាជាអ្វីមួយដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងដែរគ្រាន់តែថាយើងមិនសូវជាចាប់អារម្មណ៍ពលគឺសញ្ញាឆ្នោតដែលមិនបានការនេះវាបានកើតឡើងនៅក្នុងការបោះឆ្នោតអាណត្តិមុនដែរបាទខ្ញុំឧទាហរណ៍ដូចជាកាលពីឆ្នាំ2008នៅក្នុងការបោះឆ្នោត10ឆ្នាំមុនបាទមានដែរចំនួនសញ្ញាឆ្នោតដែលពលរដ្ឋទៅបោះមិនបានការហ្នឹងគឺមានជាង90,000សញ្ញាបាទណាហើយបន្ទាប់មកទៀតនៅក្នុងអាណត្តិឆ្នាំ2013ពលគឺមួយអាណត្តិមុននេះបាទមួយអាណត្តិរដ្ឋបានការនឹងមានចំនួនការឡើងឡើងដល់ជាង100,000សន្លឹកចាណាឥឡូវយើងសម័យមើលថានៅក្នុងប្រទេសកម្ពុជាយើងដែលមានពលរដ្ឋជាងទៅបោះឆ្នោតនឹង8លានអ្នកដែលបានចុះឈ្មោះ6លានដែលបានទៅណាហើយក្នុងជាង100,000នៅពេលនោះជាសន្លឹកឆ្នោតមួយដែលជាសញ្ញាឆ្នោតដែលគេចាត់ទុកថាជាសញ្ញាឆ្នោតអត់បានការដោយសារតែដូចខ្ញុំបានបញ្ជាក់មិញអញ្ចឹងគេអត់អាចកំណត់បានថាអ្នកបោះឆ្នោតហ្នឹងគាត់ជ្រើសរើសយកគណៈបកណាមួយចាណាអញ្ចឹងហើយមានការរំពឹងឬក៏ការវិភាគខ្លះថានៅក្នុងអាណត្តិនេះដោយសារតែការប្រកួតប្រជែងគ្នានឹងមានភាពចម្រូងចម្រាសខ្លាំងអញ្ចឹងពលរដ្ឋដែលអត់ទៅបោះឆ្នោតក៏មានមួយចំនួនចាពលរដ្ឋដែលទៅប៉ុន្តែមិនបោះជ្រើសរើសគណៈបកណាមួយនឹងមានចំនួនមួយទៀតចាអញ្ចឹងគេនៅចាំមើលសិនណាថាតើនៅក្នុងចំណោមសញ្ញាឆ្នោតដែលគេរាប់ហើយនឹងណាជាង 80% នៃចំនួនអ្នកដែលបានទៅបោះឆ្នោតនឹងមានប្រមាណដែលជាសញ្ញាឆ្នោតមិនបានការហើយខ្ញុំនៅចង់តែបញ្ជាក់ឡើងនឹងវិញថាពាក្យថាមិនបានការគ្រាន់តែគេអត់រាប់ចូលទៅក្នុងគណៈបកណាមួយទេប៉ុន្តែវាបានបង្ហាញពីឆន្ទៈពលរដ្ឋមួយទៅហើយក្នុងនឹងហើយកន្លែងនឹងឯងមកសញ្ញារបស់ពលរដ្ឋនឹងគឺគាត់បោះដែរបាទវាបើយើងប្រៀបធៀបទៅថាដូចជាគាត់អត់បានទៅដែរព្រោះថាគាត់អត់បានទៅអាចវាមានហេតុផលផ្សេងផ្សេងបើសិនជាខាងគណៈបកប្រឆាំងគាត់អាចទាញយកហេតុផលថាគាត់មិនទៅឬថាគាត់ធ្វើភារកិច្ចសម្រាប់ឆ្នោតទាំងទៅបាទអ្នកខ្លះប៉ុន្តែគាត់មិនទៅពេលខ្លះគាត់មិនចង់បាទវាជាការបកស្រាយប៉ុន្តែសញ្ញាឆ្នោតដែលចេញទៅហើយណាដែលបានចេញពីប្រអប់ឆ្នោតនឹងទៅហើយអានឹងពិបាកបកស្រាយបន្តិចបាទគេនៅតែអាចបកស្រាយទាញយកផលចំណេញទៅតាមគណៈបករៀងៗខ្លួនប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាក្នុងមួយធុងមាន100សន្លឹកបើសិនជា90សន្លឹកឆ្នោតនឹងខូចចាយើងពិបាកក្នុងការទទួលយកថាសន្លឹកឆ្នោត90សន្លឹកដែលចាត់ទុកថាជាសន្លឹកឆ្នោតនឹងបានការនឹងគឺធ្វើដោយមានកំហុសបច្ចេកទេសអចេតនាយើងពិបាកទទួលយកណាអញ្ចឹងបើសិនជាយើងពិភាក្សាគ្នាដោយយកការពិតយកមកសំអាងហើយយើងប្រើហេតុផលមានន័យថាប្រហែលជា90ហ្នឹងគឺពលរដ្ឋអត់ពេញចិត្ត
ហើយអាហ្នឹងឯងដែលខ្ញុំថាបើសិនជាយើងរាប់ចំនួន90ហ្នឹងគឺអាចរាប់ចំនួននៅក្នុងគណៈបកហ្នឹងមែនចាប៉ុន្តែបើនិយាយពីតម្លៃវិញវាធំជាងមានន័យថាមានតែពលរដ្ឋ10នាក់ប៉ុណ្ណោះដែលបានផ្ដល់អំណាចរបស់ខ្លួនទៅឲ្យគណៈបកដែលពួកគាត់នឹងពេញចិត្តប៉ុន្តែ90ទៀតគាត់អាចបានផ្ដល់អំណាចរបស់គាត់នឹងទៅឲ្យគណៈបកដែលបានចូលរួមប្រកួតប្រជែងនេះអញ្ចឹងវាបើសិនជាសញ្ញាឆ្នោតនឹងខ្ញុំបញ្ជាក់ឡើងវិញឥឡូវយើងនឹងរងចាំមើលថាតើសញ្ញាឆ្នោតដែលគេនឹងរាប់បញ្ចប់នឹងមានចំនួនប៉ុន្មានដែលគេរាប់ថាជាសញ្ញាឆ្នោតបានការនិងប៉ុន្មានទៀតដែលជាសញ្ញាឆ្នោតមិនបានការរហូតតតែពេលនោះទើបយើងដឹងថាតើលទ្ធផលនៃការបោះឆ្នោតនេះគួរយកជាការបានកម្រិតណាហើយខ្ញុំសូមបញ្ជាក់មួយទៀតថាការបោះឆ្នោតមិនមែនត្រឹមតែលទ្ធផលនឹងទេបាទគឺគិតអំពីការវិវត្តអំពីស្ថានភាពដែលកើតឡើងតាំងពីមុនការបោះឆ្នោតដូចយើងបានជម្រាបជូនលោកនាងតាំងពីរាប់ខែមកហើយបាទគឺថាការបោះឆ្នោតនៅឆ្នាំនេះមានព្រឹត្តិការណ៍សំខាន់ជាច្រើនដែលបានកើតឡើងបាទជាច្រើនខែបើយើងគិតឲ្យថ្មីថ្មីហ្នឹងទៅចាប់ពីឆ្នាំមុនពីខែវិច្ឆិកាមកមានការរំលាយគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកួតប្រជែងធំមួយជាមួយគណៈបកកណ្ដាលអំណាចមានការចាប់មេដឹកនាំគណៈបកប្រឆាំងដាក់ពន្ធនាគារមុនការបោះឆ្នោតនេះជាដើមសត្វតែគេរាប់នៅក្នុងស្ថានភាពទាំងអស់ហ្នឹងបាទហើយយើងកុំភ្លេចថាមានស្ថានភាពហើយនឹងលក្ខខណ្ឌដែលគេកំណត់ថាតើការបោះឆ្នោតមួយជាការបោះឆ្នោតដែលអាចទទួលយកបានឬមិនបានធម្មតាយើងដឹងឯងអ្នកដែលបានចូលរួមប្រកួតនៅក្នុងសាយវានយោបាយគេសិតទៅចង់ឈ្នះរៀងៗខ្លួនអញ្ចឹងការបកស្រាយឬក៏ការទាញហេតុផលជាការពិតគឺគាត់ទាញហេតុផលទៅតាមអ្វីដែលជាផលចំណេញរបស់ពួកគាត់រៀងៗខ្លួនអញ្ចឹងហើយបានគេត្រូវយកកត្តាផ្សេងៗយកមកគិតណាថាតើការបោះឆ្នោតនឹងធ្វើឡើងដោយស្មារតីណាហើយក្នុងន័យខ្ញុំចង់ប្រាពាក្យថាស្មារតីយុត្តិធម៌ហ្នឹងដូចខ្ញុំថាជាពាក្យមួយដែលនៅក្នុងផ្នត់គំនិតមនុស្សយល់ផ្សេងគ្នាណាអញ្ចឹងហើយវាពិបាកនៅក្នុងការកំណត់អញ្ចឹងស្អីដែលខ្ញុំអាចបញ្ជាក់បានគឺថាពលរដ្ឋគាត់នៅមិនទាន់ដឹងថានៅក្នុងច្បាប់បោះឆ្នោតរបស់យើងហ្នឹងគឺគេទុកជំរើសឲ្យពួកគាត់ក្នុងការរើសមានន័យថាគាត់អាចមានសិទ្ធិទៅបោះមិនទៅបោះឬបើទៅដែរប៉ុន្តែបោះក្នុងរបៀបណាមួយនោះណាគឺគេអត់អាចបិទសិទ្ធអាហ្នឹងឯងឬក៏សិទ្ធជំរើសហ្នឹងมันអាចទៅរួចអញ្ចឹងហើយបានជាឥឡូវគ្រប់គ្នាទាំងខ្ញុំទាំងលោកស្រីពេជ្ជនាទាំងអស់លោកអ្នកនាងកំពុងតែរងចាំមើលថាតើការបោះឆ្នោតអាណត្តិនេះចំនួនសញ្ញាឆ្នោតដែលបានចេញមកហ្នឹងណាចំនួនបានការប្រមាណហើយនឹងมันបានការប្រមាណទោះបីជាអញ្ចឹងក៏ដោយក៏នៅតែមានការវិភាគទៀតដោយសារតែដូចខ្ញុំថាអញ្ចឹងឥឡូវយើងសន្មតជាមុនទៅចោះថាការបោះឆ្នោតនេះមានការឃ្លាំមើលត្រឹមត្រូវហ្នឹងបើសិនជាតួលេខកោជបហ្នឹងដែលបានចេញមកអញ្ចឹងណាប៉ុន្តែយើងសួរថាតើនរណាដែលកំណត់ថានឹងត្រឹមត្រូវចាអញ្ចឹងវានៅតែមានភាពព្រៀបប្រទៀងបន្ទងប៉ុន្តែស្អីដែលយើងអាចធ្វើបាននៅពេលនេះគឺយើងចង់រងចាំមើលលទ្ធផលនៃសញ្ញាឆ្នោតថាតើយើងទទួលបានសញ្ញាឆ្នោតបានការប៉ុន្មានហើយនឹងបានការប៉ុន្មានចានេះខ្ញុំមានសំណួរមួយខ្ញុំសុំសួរដូចឆោតថាតើដូចប្រជាពលរដ្ឋគាត់អញ្ជើញទៅបោះឆ្នោតហ្នឹងម្ដងទៀតគឺថាប្រជាពលរដ្ឋទៅបោះឆ្នោតដែលមានសម្ពាធឬក៏ដូចជាទឹះតរទៅដូចនេះខ្ញុំបញ្ជាក់ពីដើមគឺទៅដើម្បីឲ្យបង្ហាញថា
ីផ្សេងផ្សេងទៀតថាតើបន្ទាប់មកទៀតលទ្ធផលនៃការបោះឆ្នោតបន្ទាប់ពីរាប់ហើយនៅក្នុងឃុំសង្កាត់ឬក៏មណ្ឌលដែលគាត់ទៅបោះឆ្នោតហ្នឹងគេអាចរកឃើញទេថាតើប្រជាជនមួយរូបហ្នឹងពលរដ្ឋមួយរូបហ្នឹងគាត់ទៅបោះឆ្នោតប៉ុន្តែគាត់មានចេតនាទៅបោះឆ្នោតធ្វើឲ្យសិលឹកឆ្នោតខូចដើម្បីគ្រាន់តែចង់រួចខ្លួនថាគាត់ទៅបោះឆ្នោតថាតើថ្ងៃក្រោយមកគេអាចរកឃើញថាគាត់ធ្វើអំពើនឹងដែរបានដែរឬទេចា៎បាទអឺធម្មតាពលរដ្ឋដែលគាត់ទទួលបានព័ត៌មាននៅមានកម្រិតគឺគាត់មានការបារម្ភបែបនឹងឯងលោកស្រីចិនថាគឺថាគាត់ភ័យណាគាត់ព្រួយណាថាគាត់ទៅនឹងទីមួយដើម្បីឲ្យរួចខ្លួនបាទទោះបីជាគាត់មិនចង់ទៅក៏ដោយប៉ុន្តែមានគេនៅខាងក្រោយចាំគូសឈ្មោះគាត់បាទតាមដានគាត់ណារហូតដល់អ្នកខ្លះហ្នឹងទៅដល់ផ្ទះគាត់ទៀតបាទទៅហៅគាត់ឲ្យទៅបោះឆ្នោតអីអញ្ចឹងហើយអញ្ចឹងនៅក្នុងស្ថានភាពបរិបទនៅក្នុងប្រទេសកម្ពុជាយើងគឺពលរដ្ឋគាត់អ្នកខ្លះចាត់ទុកអាជ្ញាធរហ្នឹងធំណាបាទអាជ្ញាធរភូមិឃុំហ្នឹងជាអ្នកសម្រាប់ពីព្រោះអីគាត់ត្រូវការអាជ្ញាធរដើម្បីជួយសម្រួលការងារប្រចាំថ្ងៃរបស់គាត់ខាងលិខិតស្នាមសបត្តិអពាពិពាសបត្តិកំណើតអីផ្សេងផ្សេងហ្នឹងត្រូវការហត្ថលេខាត្រារបស់ឃុំអីយ៉ាងអញ្ចឹងគាត់ពេលខ្លះបខំចិត្តដោយដែលអ្នកយកព័ត៌មានរបស់យើងបានផ្សាយពីខាងដើមអញ្ចឹងលោកសីចិនដាអ្នកខ្លះបខំចិត្តទៅប៉ុន្តែសំណួរស្រង់ថាតើគាត់ប្រកាសទេថានឹងមិនមានអ្នកដឹងថាគាត់គូសយ៉ាងម៉េចចា៎កន្លែងនេះបាទជាកន្លែងស្នូលបាទហើយដែលតាមពិតទៅខ្ញុំបានធ្វើបទសម្ភាសជាមួយនឹងអ្នកដែលមានជំនាញឬក៏តាមដានពីរឿងហ្នឹងដែរធម្មតាយើងមើលនៅក្នុងបន្ទប់បោះឆ្នោតបាទនៅក្នុងការិយាល័យបោះឆ្នោតមួយមួយហ្នឹងអ្នកដែលចូលទៅបោះឆ្នោតហ្នឹងគឺគេខណ្ឌបាទនៅក្នុងបន្ទប់បោះឆ្នោតហ្នឹងគឺគេខណ្ឌខ្លះដាក់កណាត់បាទណាខ្លះដាក់ឈើឬក៏ដែកអីទៅគឺសម្រាប់ឲ្យអ្នកបោះឆ្នោតតែម្នាក់គត់នៅក្នុងពេលហ្នឹងគឺគាត់អត់មាននរណាអាចដឹងទេចាណាគឺគ្មានឡើយថាលទ្ធភាពដែលអ្នកផ្សេងអាចដឹងឬក៏សម្គាល់គាត់បានដរាបណាគាត់អត់បានសរសេរថាខ្ញុំឈ្មោះកខនៅលើសិលឹកឆ្នោតហ្នឹងទេអញ្ចឹងបើគ្រាន់តែគាត់គូសសញ្ញាណាមួយឬក៏គាត់ខ្ញុំឃើញគេផុសនៅលើ Facebook ហ្នឹងបាទគឺគាត់ឆោតបាទបន្ទាត់ហ្នឹងគឺគាត់ឆោតទាំងអស់តែម្ដងនៅក្នុងក្រុមគណៈបកទាំង20ហ្នឹងគឺគាត់បានគូសណាមួយហើយអ្នកខ្លះគាត់គូសសញ្ញាបាទផ្កាយអីចឹងទៅនៅលើមិនចំនៅក្នុងប្រអប់តូច4ជ្រុងហ្នឹងដែលគេបង្កប់ឬក៏គេណែនាំឲ្យគូសហ្នឹងទេអញ្ចឹងមានន័យថាគាត់គូសយ៉ាងម៉េចគឺជាសិតឬក៏គឺជាការសម្រេចរបស់គាត់ពេលនោះហើយអត់មាននរណាម្នាក់ដឹងថាតើគាត់គូសយ៉ាងម៉េចគាត់សម្រេចចិត្តយ៉ាងម៉េចទេហើយនេះហើយគឺជាក្លឹមនៃការដែលអនុញ្ញាតឲ្យពលរដ្ឋយើងប្រើពាក្យអនុញ្ញាតនឹងដូចមិនត្រូវគឺការស្នើសុំឲ្យពលរដ្ឋនឹងទៅបោះឆ្នោតដើម្បីសម្រេចឬនរណាគេដែលគាត់គិតថាគួរតែខ្លាយទៅជាអ្នកដឹកនាំប្រទេសនេះអញ្ចឹងចម្លើយយ៉ាងខ្លីថាមិនមាននរណាដឹងទេបាទសូមកុំបារម្ភថាតិចខ្លាចខ្ញុំអត់បានគូសឲ្យគណៈបកនឹងទៅខ្ញុំគូសឲ្យខូចសញ្ញាឆ្នោតនឹងទៅថ្ងៃក្រោយទៅខ្លាចមេភូមិឬក៏អ្នកធ្វើការជាមួយខ្ញុំនឹងដឹងទៅបាទគឺមិនមានឡើយណាហើយបើសិនតែក្រោយពីការរាប់សញ្ញាឆ្នោតហើយក៏ដោយលោកមនីបញ្ជាក់ជូនថាតេតងជាមួយនឹងទៅពេលអំឡុងពេលដែលគាត់ទៅគូសនៅក្នុងបន្ទប់សម្ងាត់តែគាត់ចូលទៅគូសសញ្ញាឆ្នោតនឹងថាតើអត់មាននរណាគេដឹងទេគឺគាត់តែម្នាក់ឯងគាត់ប៉ុន្តែចង់និយាយថាបន្ទាប់ពីការរាប់សញ្ញាឆ្នោតនៅក្នុងមណ្ឌលរបស់គាត់នឹងមួយហើយហើយបញ្ជាក់ជូនអាចរកឃើញថាតើប្រជាជនមាន50នាក់ឧទាហរណ៍ថាចូលទៅបោះឆ្នោតនៅមណ្ឌលនឹងប៉ុន្តែល
ិទ្ធផលនៃការនៃស្លឹកឆ្នោតលទ្ធផលនៃការរាប់ស្លឹកឆ្នោតចេញមកគឺឃើញថាស្លឹកឆ្នោតនឹងខូចដល់ទៅ30នៅសល់តែ20ឧទាហរណ៍អញ្ចឹងណាអញ្ចឹងថាតើគេអាចរកឃើញថានៅក្នុង30ហ្នឹងមានពួកគាត់នៅក្នុងនឹងដែរឬទេបាទជាសំណួរល្អបាទគេគ្រាន់តែអាចស្មានបានណាថាប្រហែលខ្ញុំឧទាហរណ៍ថាឥឡូវនៅក្នុងមណ្ឌលរបស់គាត់ហ្នឹងឬក៏នៅក្នុងប្រទេសកម្ពុជាយើងគេចែកជាក្រុមបាទណាលោកស្រីបញ្ញាអញ្ចឹងហើយមានប្រធានភូមិហ្នឹងគេអ្នករាប់ក្បាលក្រុមគ្រួសារណាមកភូមិគាត់ដែលគាត់មើលការខុសត្រូវហ្នឹងមានប្រមាណគ្រួសារណាប្រមាណ100អ្នករាប់ទៅជាចំនួនអីចឹងទៅគេអាចដឹងចំនួនហ្នឹងប៉ុន្តែត្រង់ថាឲ្យប្រកាសទេថាគាត់នឹងដឹងណាថាឥឡូវដោយលោកស្រីលើកបច្ចណាលើកឡើងចឹង50អ្នកទៅបោះនៅការិយាល័យហ្នឹងចាប៉ុន្តែ30បានធ្វើឲ្យខូចសញ្ញាឆ្នោតតើគេអាចដឹងទេថា30ហ្នឹងនៅណាគេចាគេអាចស្មានឬគឺអាចទាយបានប៉ុន្តែឲ្យប្រកាសថា30អ្នកហ្នឹងជានរណាគឺដូចខ្ញុំបានជំរាបពីខាងដើមចឹងឲ្យធ្វើម៉េចបើសិនជាយើងមិនទៅប្រាប់គេបើសិនជាលោកស្រីបច្ចណាមិនទៅប្រាប់គេថាខ្ញុំធ្វើឲ្យសញ្ញាឆ្នោតនឹងខូចទេគឺគ្មាននរណាគេដឹងឡើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាគេអាចស្មានបានហើយការស្មាននេះយើងអត់អាចទប់ចិត្តគេមិនឲ្យស្មានបានទេបាទលើកឡើងតែថាក្នុងមកការចល័យហ្នឹង50អ្នក50ឈ្មោះស្រាប់តែខូចទាំង50ឈ្មោះអាហ្នឹងវាអត់មានអីចម្លែកទេគឺប្រកាសគ្រប់គ្នាគឺបោះអញ្ចឹងតែម្ដងអាហ្នឹងគេដឹងប្រកាសប៉ុន្តែបើសិនជានិយាយសាមញ្ញក្នុងចំណោម50ហ្នឹងបើ49ឃើញឲ្យខូចសល់តែមួយក៏គេមិនដឹងថាណ៎ណាដែរចាណាគេអាចគ្រាន់តែប្រើការស្មាននឹងតែប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញបើសិនជាអ្នកបោះឆ្នោតបាទដែលលោកបានសម្រេចចិត្តទៅដែរដើម្បីកុំឲ្យរងសម្ពាធបាទប៉ុន្តែលោកបានសម្រេចចិត្តបាទក្នុងការគូសមិនបោះឆ្នោតគ្រប់តរចាបាទណាដោយការធ្វើឲ្យសញ្ញាឆ្នោតរបស់គាត់នឹងខូចណាដែលភាសាបោះឆ្នោតគេហៅថាខ្លាយទៅជាសញ្ញាឆ្នោតមិនបានការនឹងมันគួរបារម្ភទេបាទឥឡូវដល់ដំណាក់កាលនេះទៅហើយគឺថាអស់លោកស្រីដែលបានសម្រេចចិត្តបែបហ្នឹងជាការសម្រេចចិត្តរបស់អស់លោកស្រីហើយលោកស្រីក៏មិនទទួលរងសម្ពាធបាទទាំងផ្លូវចិត្តឬក៏បារម្ភអីទៀតมันគួរជាការបារម្ភទេបាទលោកស្រីបេចិនដាបាទចាលោកមនីការបោះឆ្នោតហ្នឹងគឺបានបញ្ចប់ទៅហើយហើយដោយលោកមនីបានបញ្ជាក់ជូនប្រិមិត្តថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺកំពុងតែរៀបស្លឹកឆ្នោតហើយលទ្ធផលយ៉ាងណាលទ្ធផលជាផ្លូវការយ៉ាងណាក៏យើងមិនទាន់ដឹងដែរហើយលោកមនីយើងក្នុងការបោះឆ្នោតនេះគឺមានអ្នកសង្កេតការដល់ទៅជាង 80,000 នាក់យ៉ាងនិយាយឃើញថាជាចំនួនតួលេខដ៏ច្រើនហើយក៏មានអ្នកសង្កេតការពីក្រៅប្រទេសមួយចំនួនផងដែរនេះខ្ញុំចង់សួរថាតើតើគេអាចបន្លំសញ្ញាឆ្នោតបានទេឬពួកក៏មានព្រឹត្តិការអ្វីអាចកើតឡើងមិនប្រក្រតីបានទេនៅក្នុងការបោះឆ្នោតនេះបើសិនបើទោះបីជាមានអ្នកសង្កេតការដល់ទៅច្រើនចំនួនដូចនេះចា៎បាទអរគុណលោកស្រីបេជ្ជនាបាទជាការពិតនៅក្នុងការបោះឆ្នោតមួយមួយតែងតែមានអ្នកសង្កេតការបាទហើយអ្នកសង្កេតការហ្នឹងដើរតួនីតិឃ្លាំមើលថាតើដំណើរការនៃការបោះឆ្នោតហ្នឹងប្រព្រឹត្តទៅយ៉ាងម៉េចណាត្រឹមត្រូវទៅតាមនីតិវិធីណាមានលក្ខណៈអាចទទួលយកបានអត់លទ្ធផលដែលចេញពីការបោះឆ្នោតហ្នឹងមកប៉ុន្តែជាអកុសលលោកស្រីបេជ្ជនាដូចដែលលោកស្រីបានជ្រាបហើយថានៅក្នុងការបោះឆ្នោតឆ្នាំនេះបាទនៅឆ្នាំ2018នេះគឺថាមានលក្ខណៈចម្រងចម្រាស់បាទដោយសារតែមានការធ្វើពាក្យឯកាពីគណៈបកប្រឆាំងហើយអញ្ចឹងអ្នកសង្កេតការចំនួនអ្នកសង្កេតការដែលលោកស្រីបានលើកឡើងពីខាងដើមមិញហ្នឹង
ជាអ្នកសង្កេតការនៅក្នុងស្រុកហើយមានមួយចំនួនមកពីក្រៅប្រទេសដែរប៉ុន្តែទន្ទឹមនៅពេលហ្នឹងបាទមានអ្នកវិភាគខ្លះគេថាมันអាចតាន់កំណត់ថាអ្នកសង្កេតការទាំងនោះយកជាការបានពីព្រោះថាក្នុងចំណោមអ្នកសង្កេតការដែលបានចុះឈ្មោះចុះបញ្ជីផ្លូវការជាមួយនឹងកោជបហ្នឹងគឺមកពីទាំងខាងអង្គការសង្គមស៊ីវិលនៅក្នុងស្រុកបាទហើយបើសិនជាយើងរៀបការតាមអ្វីដែលគណៈបកប្រឆាំងបាននិយាយកន្លងមកហ្នឹងគឺថាសិតតែក្រុមរបស់គណៈបកនយោបាយជាពិសេសគណៈបកការអំណាចនៅក្នុងហ្នឹងបាទអញ្ចឹងហើយវាធ្វើឲ្យមានភាពមិនស្មើគ្នាបាទអតុល្យភាពរវាងការត្រួតពិនិត្យមើលពីភាពត្រឹមត្រូវនៃការបោះឆ្នោតនេះអញ្ចឹងនិយាយសង្ខេបទៅថាការគ្រាន់តែមានអ្នកសង្កេតការតែមួយមុខបានមិនថាជាអ្នកសង្កេតការនៅក្នុងស្រុកឬក៏អ្នកសង្កេតការមកពីក្រៅប្រទេសនោះទេគេមិនអាចកំណត់បានថាលទ្ធផលដែលចេញពីការបោះឆ្នោតនឹងអាចទទួលយកបានឬអត់ទេដោយឡែកសំណួររបស់លោកស្រីពេជ្រចិន្តាថាតើអាចនឹងមានការលួចបាទបន្លំសញ្ញាឆ្នោតទេកន្លែងនឹងហើយបានជាគេឲ្យមានអ្នកសង្កេតការហើយយើងឃើញមាននៅក្នុងការបោះឆ្នោតនៅប្រទេសកម្ពុជាគឺប្រើពាក្យថាភ្នាក់ងារនយោបាយបាទភ្នាក់ងារនយោបាយហ្នឹងគឺថាគណៈបកនីមួយៗគាត់មានភ្នាក់ងាររបស់គាត់ក្នុងការបញ្ជូនទៅឃ្លាំមើលនៅតាមការិយាល័យបោះឆ្នោតនីមួយៗហ្នឹងតើវាមានភាពមិនប្រក្រតីឬក៏អត់ហើយវាពិបាកដោយសារតែភ្នាក់ងារនយោបាយហ្នឹងវាអាស្រ័យទៅលើលទ្ធភាពរបស់គណៈបកនីមួយៗបើសិនជាគណៈបកហ្នឹងជាគណៈបកធំមានធនធានច្រើនទៅគាត់មានលទ្ធភាពបញ្ជូនភ្នាក់ងារនយោបាយរបស់គាត់ហ្នឹងទៅតាមឃ្លាំមើលគ្រប់បាទណាទាំងជាង22,000 ឬ23,000ការិយាល័យរបស់ឆ្នោតនៅក្នុងប្រទេសកម្ពុជាប៉ុន្តែបើសិនជាគណៈបកហ្នឹងតូចបាទណាគឺគាត់អត់មានលទ្ធភាពបញ្ជូនភ្នាក់ងារនយោបាយរបស់គាត់ទៅអញ្ចឹងមានន័យថាការចល័យមួយដែលអត់មានភ្នាក់ងារនយោបាយបានទៅចូលរួមគឺគាត់អត់មានណាទៅឃ្លាំមើលទេបាទអញ្ចឹងហើយអត់អាចផ្ទៀងផ្ទាត់បានថាតើការចល័យរបស់ឆ្នោតហ្នឹងប្រកាសជាបានធ្វើឡើងតាមត្រឹមត្រូវតាមនីតិវិធីដែលបានកំណត់ឬក៏យ៉ាងម៉េចដោយសារគាត់ទី1អត់មានលទ្ធភាពបញ្ជូនទៅទី2បើដូចជាក្នុងករណីគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិអីជាដើមអត់បានចូលរួមទៀតចឹងគាត់ប្រកាសជាមិនអាចទទួលយកអានឹងបានអញ្ចឹងគេពិបាកក្នុងការកំណត់ថាតើអាចនឹងមានការលួចសញ្ញាឆ្នោតឬអត់ណាពីព្រោះនៅក្នុងការបោះឆ្នោតស្រុកយើងស្អីស្អីនៅធ្វើទៅសេដៃនៅឡើយច្រើននៅឡើយបាទហើយតាមអ្នកយកព័ត៌មានរបស់យើងដែលបានជម្រាបជូនលោកអ្នកនាងមុននេះបាទគឺថាការបោះឆ្នោតនៅឆ្នាំនេះគេមិនឲ្យអ្នកយកព័ត៌មាននឹងទៅឃាកទៅទៀតបាទណាគឺឲ្យនៅពីខាងក្រៅដើម្បីថតរូបពីខាងក្រៅទៅទៀតអញ្ចឹងដូចសញ្ញាឆ្នោតអត់បានការសញ្ញាឆ្នោតខ្លះមានសំណួរថាសញ្ញាឆ្នោតដែលអត់បានការវាមានច្រើនទម្រង់បាទនោះច្រើនគំរូឧទាហរណ៍ថាសញ្ញាឆ្នោតមួយអត់មានគូអីសោះណាបាទអត់មានគូអីសោះអញ្ចឹងភាសាឆ្នោតគឺថាកាលណាសញ្ញាឆ្នោតដែលអត់មានគូនឹងគេរាប់ជាសញ្ញាឆ្នោតអត់បានការអញ្ចឹងមានន័យថានៅក្នុងបច្ចេកទេសតាមការងារបច្ចេកទេសសញ្ញាឆ្នោតដែលអត់មានគូអីសោះនឹងក៏គេរាប់ថាជាសញ្ញាឆ្នោតអត់បានការមួយដែរបាទនិយាយរួមសញ្ញាឆ្នោតដែលបានការគឺសញ្ញាឆ្នោតដែលមានគូគ្រិះរើសគណៈបកតែមួយគត់ដែលវាបង្ហាញឆន្ទៈអ្នកបោះឆ្នោតនឹងគ្រប់ត្រគណៈបកដែលគាត់បានគូនឹងចាគូលើសតែពី1នេះចាប់ពី2ឡើងទៅអត់បានការគឺមានន័យថាគេអត់អាចកំណត់បានថាអ្នកគូនឹងចង់ឲ្យ
គណៈបកណាមួយណាឈ្នះអញ្ចឹងគេអត់អាចយកជាការបានអត់គូសក៏គេអត់អាចដឹងថាអ្នកហ្នឹងមានចេតនាយ៉ាងម៉េចដែរអញ្ចឹងសរុបទៅគឺថាឬក៏នៅក្នុងបរិបទខ្លះទៀតនៅក្នុងប្រទេសផ្សេងបាទអ្នកទៅបោះឆ្នោតហ្នឹងគឺទៅសេទៀតបាទណាទៅសេខ្លឹមសារអីផ្សេងផ្សេងទៀតនៅលើសញ្ញាឆ្នោតហ្នឹងមិនថាតែមិនគូសទេអាហ្នឹងក៏គេរាប់ជាសញ្ញាឆ្នោតអត់បានការដែរបាទអញ្ចឹងហើយខ្ញុំចង់លើកឡើងពីសញ្ញាឆ្នោតដែលអត់មានគូសអីសោះហ្នឹងណាអាចមានលទ្ធភាពគេថាចុះបើអត់គូសអីសោះអញ្ចឹងមិនគណៈបកដែលចូលរួមប្រកួតហ្នឹងគេជួយគូសឲ្យបាទណាមិនអញ្ចឹងណាបាទថាបើសិនជាអត់គូសណាមានគេអាចចូលទៅជួយគូសឲ្យគេគូសឲ្យគ្នាគេគណៈបករបស់គេទៅឬក៏យ៉ាងម៉េចអាកន្លែងហ្នឹងហើយដែលខ្ញុំថាវាមានភាពចម្រុងចម្រាស់ណាអញ្ចឹងចំពោះសញ្ញាឆ្នោតដែលគាត់អត់បានគូសអញ្ចឹងណាមានន័យថាគាត់អត់ចង់ប្រើសិទ្ធិរបស់គាត់គាត់អត់ចង់ស្រឡាញ់គណៈបកនយោបាយណាមួយគាត់អត់គូសអញ្ចឹងកន្លែងហ្នឹងហើយដែលគេឲ្យមានអ្នកសង្កេតការទៅមើលណាបង្ហាញថាសញ្ញាឆ្នោតដែលអត់មានគូសហ្នឹងអត់បានផ្ដល់ទៅឲ្យគណៈបកណាមួយទេណាអញ្ចឹងនៅក្នុងការចល័យមួយមួយគេត្រូវប្រកាសថាមានអ្នកទៅដឹងអាហ្នឹងណាអត់មានអ្នកជួយគូសបាទទៅឲ្យទេកន្លែងហ្នឹងឯងដែលខ្ញុំថាបើសិនជាការបោះឆ្នោតដែលអត់មានភាគីពាក់ព័ន្ធចូលរួមណាឲ្យបានគ្រប់ណាគ្រប់គ្នាទេគឺថាវាពិបាកក្នុងការកំណត់ហ្នឹងណាអញ្ចឹងឯងប៉ុន្តែថាតើនរណាគេជាអ្នកកំណត់ទៅលើរឿងហ្នឹងខ្ញុំចង់បញ្ជាក់អញ្ចឹងបន្តិចទៀតបាទដោយសារតែការបោះឆ្នោតយើងនៅអាណត្តិនេះវារៀងចម្លែកបន្តិចវាមានការពិភាក្សាគ្នាអំពីការគូសសញ្ញាទៅទៀតណាបាទមុនការបោះឆ្នោតហ្នឹងមានគណៈបកខ្លះគឺគាត់តវ៉ាពីរឿងការគូសសញ្ញាហ្នឹងដោយសារគាត់ចង់ឲ្យគូសតែគ្រីសមួយទេនៅលើនៅក្នុងប្រអប់ទៅវែង4ជ្រុងតូចនៅមុខគណៈបកនយោបាយនីមួយៗហ្នឹងខុសតែពីសញ្ញាគ្រីសគាត់ទៀមទាថាអាហ្នឹងមិនគួររាប់ជាសញ្ញាឆ្នោតបានការទេណានៅក្នុងច្បាប់បោះឆ្នោតរបស់យើងអត់បានចែងអាហ្នឹងទេបាទអត់បានចែងថាតើគំនូសសញ្ញាណាមួយគួរតែយកជាការបានឬអត់អញ្ចឹងហើយធ្វើឲ្យមានការពិភាក្សាគ្នាហើយមួយថ្ងៃមុនការបោះឆ្នោតហ្នឹងបាទកោចបបានចេញសេចក្តីណែនាំមួយបាទចេញសេចក្តីណែនាំមួយហ្នឹងគឺថាផ្ដល់សិទ្ធិអំណាចណាឲ្យប្រធានការិយាល័យបោះឆ្នោតហ្នឹងជាអ្នកមានគេហៅសិទ្ធិអំណាចក្នុងការសម្រេចណាថាតើបើសិនជាក្នុងករណីបែបអញ្ចឹងណាមិនដឹងថាគូសសញ្ញាបែបណាគឺគាត់ណាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតនិងរាប់សញ្ញាឆ្នោតហ្នឹងគឺគាត់មានសិទ្ធិអំណាចក្នុងការសម្រេចថាតើសញ្ញាឆ្នោតហ្នឹងជាសញ្ញាឆ្នោតបានការឬមិនបានការហើយការសម្រេចនេះគឺធ្វើឡើងតែមួយថ្ងៃមុនពេលបោះឆ្នោតអញ្ចឹងហើយវាធ្វើឲ្យមានរឿងរាវច្រើនដែលត្រូវជជែកគ្នារហូតដល់ស្អីដែលយើងអាចបញ្ជាក់បានគឺសំណួរមួយសួរថាតើហេតុអីបានជាគេធ្វើអញ្ចឹងចាចុះអាมันជាมันកំណត់ការនីតិវិធីអញ្ចឹងទាំងអស់តាំងពីដើមទីរហូតមកចាំដល់ពេល7ថ្ងៃបានឲ្យសម្រាប់ទៅអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងយើងនឹងជម្រាបជូនលោកអ្នកនាងយើងបន្ថែមទៀតបាទដូចខ្ញុំថាអញ្ចឹងយើងមានរបស់ជាច្រើនដែលយើងនឹងអាចពិនិត្យមើលខ្ញុំឧទាហរណ៍ដូចលោកស្រីពេជ្រចន្ទាលើកឡើងពីអ្នកសង្កេតការបាញ់មិញអញ្ចឹងតើអ្នកសង្កេតការហ្នឹងរបាយការណ៍ដែលចេញពីគាត់មកហ្នឹងអាចទទួលយកជាការបានអត់គឺត្រូវមើលសម្លឹងមើលថាតើអ្នកសង្កេតការហ្នឹងមកពីណាចាណាគាត់ទទួលមូលនិធិពីណាខ្ញុំឧទាហរណ៍ថាអ្នកសង្កេតការពីខាងក្រៅអ្នកសារព័ត៌មានយើងបានឆ្លិចសួរខ្លះដែរបាទពីអ្នកសារព័ត៌មានពីខាងក្រៅមកនរណាគេដែលចំណាយថវិកាឲ្យគាត់មកតើគាត់មកដោយខ្លួនគាត់
ណាឬក៏គាត់ទទួលថវិកាណាពីប្រភពណាមួយជឿនគាត់បាទឲ្យមកជួយមើលការបោះឆ្នោតសង្កេតការបោះឆ្នោតហ្នឹងបាទអញ្ចឹងហីទាំងអស់ហ្នឹងកត្តាផ្សេងៗទាំងអស់ហ្នឹងដែលយើងត្រូវពិនិត្យមើលដើម្បីឲ្យយើងប្រកាសហើយនឹងកំណត់បានថាតើការបោះឆ្នោតនេះអាចទទួលយកលទ្ធផលដែលចេញមកបានឬក៏អត់បាទអញ្ចឹងយើងមានរបស់ជាច្រើនឥឡូវហ្នឹងគេអត់អាចបានកំណត់ថាលទ្ធផលចេញអញ្ចឹងហើយចំនួនអ្នកទៅបោះឆ្នោតច្រើនអញ្ចឹងហើយប្រកាសជាយោជការបានមិនតាន់នៅឡើយទេលោកស្រីពេជ្រចន្ទាចាយើងឃើញថានៅថ្ងៃបោះឆ្នោតថ្ងៃអាទិត្យនេះបន្ទាប់ពីបោះឆ្នោតហើយតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានមួយចំនួនហ្នឹងគឺបានផ្សព្វផ្សាយតាក់ទងជាមួយនឹងការចែកជូនរបស់ការលើកទឹកចិត្តបន្ទាប់ពីបោះឆ្នោតហើយបង្ហាញម្រាមដៃប្រាក់ទឹកខ្មៅគឺអាចទទួលបានទឹកក្រូចក៏ដូចជាអាហារសម្រន់ផ្សេងផ្សេងទៀតនៅតាមក្រុមហ៊ុនផ្សេងផ្សេងដែលលក់ផលិតផលទាំងនេះតើតាលោកមនីយល់ឃើញយ៉ាងម៉េចដែរចំពោះសកម្មភាពទាំងអស់នេះចា៎បាទអាហ្នឹងអាស្រ័យទៅលើបរិបទណាខ្ញុំមួយទៅថានៅក្នុងបរិបទប្រទេសខ្លះគេរាប់អាហ្នឹងថាជាការទិញសัญลักษณ์ឆ្នោតណាជារូបភាពមួយដែលគេអាចចាត់ទុកជារូបភាពនៃការទិញសัญลักษณ์ឆ្នោតហើយបើទោះបីជាវាកាត់ឡើងក្រោយពីគាត់ទៅបោះឆ្នោតហើយក៏ដោយបាទប៉ុន្តែការប្រកាសហ្នឹងគឺធ្វើឡើងមុនបាទណាមុនពេលថ្ងៃបោះឆ្នោតបាទគឺគាត់លើកប៉ាយណាបាទខ្ញុំឃើញមានខ្លះហ្នឹងគឺថាតសេលើកប៉ាយមកអ្នកដែលបានទៅបោះឆ្នោតគឺបានកាហ្វេហ្វ្រីបាទតែគុជហ្វ្រីអីចឹងទៅបាទអញ្ចឹងមានន័យថាមុនទៅបោះឆ្នោតហ្នឹងអ្នកបោះឆ្នោតដឹងមុនបាទបើសិនជាគាត់ធ្វើអានេះណាធ្វើអញ្ចឹងក្រោយគេបោះឆ្នោតហើយអត់មានជាបញ្ហាគេអាចចាត់ទុកថានឹងជាការទិញតាក់ទាញទឹកចិត្តឬក៏ការទិញសัญลักษณ์ឆ្នោតទេអានឹងប៉ុន្តែខ្ញុំនិយាយនឹងក្នុងបរិបទផ្សេងគ្នាបាទដោយសារនៅក្នុងប្រទេសកម្ពុជាវាពិបាកក្នុងការកំណត់និយមន័យបាទដោយសារច្បាប់របស់យើងនឹងគឺថាអាចជាចេតនាក៏មិនដឹងបាទដែលគេទៅសេមកឲ្យវាមានចន្លោះប្រហោងនឹងច្រើនដើម្បីឲ្យមានការបកស្រាយបាទដោយសារលោកស្រីពិចារណាលើកអញ្ចឹងទៅហើយខ្ញុំលើកមួយទៀតទៅចោះឧទាហរណ៍ថាមានករណីរដ្ឋមន្ត្រីម្នាក់នោះបាទគាត់ឲ្យលុយទៅអ្នកយកព័ត៌មាននៅក្នុងពេលថ្ងៃបោះឆ្នោតនឹងជាដើមបាទដែលមានអ្នកយកព័ត៌មានគេថតបានបាទពីរឿងនឹងផងហើយអ្នកសារព័ត៌មាននឹងគាត់បានទៅសួរទៅដល់ប្រធានអង្គភាពប្រឆាំងអំពើពុករលួយទៅទៀតបាទថារឿងនឹងគឺជារឿងពុករលួយអត់នេះបាទដោយសារប្រហែលជាអ្នកសារព័ត៌មានដែលគាត់មកពីប្រទេសគាត់ពីប្រទេសគាត់ដែលមានច្បាប់មួយដែលគេចាត់ទុកថាសកម្មភាពបែបហ្នឹងគឺជាសកម្មភាពពុករលួយនយោបាយតាមនយោបាយនៅក្នុងច្បាប់នៃប្រទេសរបស់គាត់ជាការយល់ឃើញអញ្ចឹងប៉ុន្តែនៅក្នុងប្រទេសកម្ពុជាប្រហែលជាពិបាកបាទក្នុងការចាត់ឲ្យនងជាអង្គពុករលួយនយោបាយពីព្រោះអាស្រ័យទៅលើការបកស្រាយបាទរបស់អ្នកច្បាប់មានន័យថាយើងអត់មានច្បាប់ដែលចែងថាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនឯកជនណាដែលប្រកាសតាក់ទងជាមួយនឹងការឲ្យរបស់ហ្វ្រីមុនការបោះឆ្នោតនឹងជាប់ទោសឬក៏យ៉ាងម៉េចយើងអត់មានច្បាប់នឹងចែងទេតាមខ្ញុំដឹងដូចជាអត់មានទេលោកស្រីពេជ្រចន្ទាលើកឡើងបើយើងមើលសកម្មភាពមួយមួយគឺថាអានឹងបើយើងទាញបាទខ្ញុំនិយាយឲ្យត្រង់ថាបើសិនជាយើងចង់ទាញចូលថាហ្នឹងជាសកម្មភាពល្មើសច្បាប់អត់គឺគេអាចទាញបានផ្អែកទៅលើច្បាប់ព្រហ្មទណ្ឌតាក់ទងទៅនឹងមេត្រានិយាយអំពីការទិញសัญลักษณ์ឆ្នោតតាក់ទាញបាទឲ្យទាំងសម្ភារៈបាទលុយកាក់ឬក៏សន្យាធានាផ្ដាល់មុខនីតិបាទមុខតំណែងអីជាដើមមានច្រើនបាទហើយអាហ្នឹងដែលខ្ញុំថាបើសិនជាយើងគិតថាបើគេចង់ទាញចូលនៅក្នុងមេត្រានៃច្បាប់គេអាចទាញបានប៉ុន្តែបើយើងនិយាយពីភាពត្រឹមត្រូវ
យើងនិយាយពីថាសំហេតុសំផលបើថាមិនបាច់យើងប្រទៀងប្រទង់គ្នាដោយយកហេតុផលច្បាប់មិត្រានេះមិត្រានោះយកមកអញ្ចឹងដូចខ្ញុំថាពាក្យច្បាប់មកហ្នឹងគឺគេបកស្រាយទៅតាមរៀងៗខ្លួនប៉ុន្តែបើយើងសំណួរដែលខ្ញុំសួរលោកស្រីចិនដាចុះចាំបាច់អីឲ្យរបស់ហ្វ្រីអីមួយថ្ងៃមុនបោះឆ្នោតឬក៏មួយអាទិត្យមុនបោះឆ្នោតហ្នឹងក្រោយបោះឆ្នោតចង់ឲ្យទៅបាទអញ្ចឹងមានន័យថារបស់ដែលគេឲ្យនោះវាមានចំណងនិយាយសាមញ្ញទៅបាទហ្នឹងហើយរបស់ដែលមានឲ្យមានចំណងហ្នឹងហើយបើសិនជាយើងពិនិត្យនៅក្នុងទស្សនវិជ្ជាច្បាប់ដូចខ្ញុំថាបើសិនយើងចង់ឲ្យគេទៅទេអាហ្នឹងវាអត់មានអីប៉ុន្តែឲ្យដែលមានចំណងហ្នឹងណាមកខាងបើសិនជាយើងប្រឆាំងនឹងរដ្ឋាភិបាលទៅគេទាញថាហ្នឹងគឺជាការទិញសិលឹកឆ្នោតជារូបភាពទិញសិលឹកឆ្នោតបាទហើយបើសិនជារដ្ឋាភិបាលឬអាជ្ញាធរហ្នឹងគេអាចទាញអាហ្នឹងគឺជាសពបរិសុទ្ធបាទជាទឹកចិត្តរបស់ក្រុមហ៊ុនបាទគេអាចធ្វើបាទជាឱកាសមួយដែលគេឲ្យអ្នកទិញហ្នឹងស្គាល់បាទម៉ាករបស់គេជាដល់បាទអញ្ចឹងគេបកស្រាយច្រើនបែបច្រើនយ៉ាងស្រីចឹងចាសសូមអរគុណច្រើនលោកមនីហើយនាងខ្ញុំសូមអរគុណច្រើនចំពោះការបកស្រាយរបស់លោកនៅពេលនេះហើយតាមរយៈការផ្សាយជា Facebook Live ពាក់ព័ន្ធជាមួយនឹងសំណួរចម្លើយតាក់ទងទៅនឹងបញ្ហាពាក់ព័ន្ធនៅក្នុងការបោះឆ្នោតនៅពេលនេះនាងខ្ញុំសូមបញ្ចប់តែត្រឹមនេះចាសសូមជម្រាបលាប្រិយមិត្តទាំងអស់ចាសសូមអរគុណបាទ